បាទសូមគោរពជម្រាបសួរប្រិមិត្តជាទីមេត្រីសូមស្វាកម្មប្រិមិត្តមកកាន់ឆាណែលរឿងរ៉ាវតារាបាទនៅពេលនេះខ្ញុំបាទសូមលើកយកនៅអត្ថបទព័ត៌មានតារាមួយមានចំណងជើងថាមិនបាច់សិចស៊ីពេកទេលេងស្ទីលដូចឈិនរតនៈស្អាតយកមិនអស់កាន់តែមានប្រជាប្រិយភាពនៅក្នុងអាជីពចម្រៀងឈិនរតនៈកាន់តែមានសម្រស់ស្រស់ស្អាតប្លែកប្រែប្រួលជាងមុនយ៉ាងណាមិញតាមរយៈរូបភាពថ្មីៗជាច្រើនសញ្ញាក្របស់តារាចម្រៀងរូបនេះកំពុងធ្វើឲ្យแฟนៗលន់មាត់សរសើរនិងលើកឡើងថាលេងស្ទីលសាមញ្ញៗបែបនេះក៏ទាក់ទាញដែរស្ថិតក្នុងសម្លៀកបំពាក់ ហើយក៏មានការកោតសរសើរពីសំណាក់แฟนๆស្ទើរគ្រប់គ្នាថាស្អាតប្លែកហើយខ្លះទៀតលើកឡើងថាទាំងការរៀបចំខ្លួននិងសម្រស់ជាពិសេសទម្រង់មុខមើលទៅប្រែប្រួលស្អាតគួរឲ្យស្រឡាញ់បើប្រៀបធៀបពេលចូលសិល្បៈដំបូងៗគួរឲ្យដឹងផងដែរថាដោយសារវិបត្តិជាសកល COVID-19 ឈិនរតនៈក៏មិនខុសពីតារាដទៃទៀតដែរពោលគឺមិនសូវមានសកម្មភាពការងារសិល្បៈផលផុសដូចមុនទេតែយ៉ាងណានាងនៅតែមានបទចម្រៀងថ្មីៗជាបន្តបន្ទាប់សម្រាប់អ្នកគាំទ្រប៉ុន្តែរហូតមកដល់ពេលនេះឈិនរតនៈមិនទាន់មានឱកាសបានថតរឿងភាគទូរទស្សន៍ដោយមិត្តភ័ក្ដិរួមផលិតកម្មនៅឡើយទេ បាទលោកអ្នកកញ្ញានិងប្រិយមិត្តជាទីមេត្រីនេះជាព័ត៌មានពាក់ព័ន្ធនឹងតារាចម្រៀងឈិនរតនៈនៅក្នុងផលិតកម្មរស្មីហង្សមាស